इदं कोपन भिक्खवे दुःखं मरिय सच्चं तेजो थ्वर कथन आज योग लोक वट नु तो मोक तेसना बान डाय रिते कई था वे कथन पकेन वट प्रसाद ए सा प्रते श्री चंग आज मुन लोक वट नु मोक तेसना बान ऑत था मेन तोह ए អត់តោះអីទេព្រះអង្គហាមតែអញ្ចេះទេកុំឲ្យលោករស់កឋិនខ្លួនឯងប៉ុន្តែកឋិននេះគេធ្វើហើយហើយមានលោករយណាលោកខណ្ឌមកបយលធោអាតើតែបើពេលទេនឹងមកប្រាប់ថាអ្នកញោមបើធ្វើកឋិនកុំធ្វើអាសាច់អន់អន់ណាធ្វើឲ្យល្អដាក់ឲ្យអាត្មាអានឹងបើវាខូចកឋិនហ្នឹងនឹងប៉ុន្តែបើសិនជាញាតញោមសួរថាសួរលោកវត្តហ្នឹងឯងញាតញោមអត់ចេះវិន័យណាឧទាហរណ៍ថាតើកឋិននឹងគេត្រូវការរੂអីខ្លះលោកម្ចាស់លោកបយលថាវត្ថុកឋិននឹងមានស្បង់មានសង្ឃដីមានចៃវរហើយតើចៃវរនឹងគេត្រូវកាត់យ៉ាងម៉េចលោកប្រាប់បានទៀតហើយវិញ្ញាណញោមសួរថាតើចង់រកអាថ្លៃឬអាថោកអានឹងអត់អាចកំងបានទេព្រោះអាថ្លៃមកអត់ទេគឺថាស្រេចញោមទេញោមមានសទ្ធាប៉ុណ្ណាប៉ុណ្ណឹងទៅប្រាប់ចឹងអត់អីយល់ទេនឹងហើយខ្ញុំសួរទៀតថាហេមានតត្រៃប៉ុណ្ណឹងបានអត់ឬក៏ត្រូវរស់អីទៀតអានឹងរឿងយោមទេអាឬក៏ដោយនិមិត្តមិនសុំទេប៉ុន្តែនិយាយពាក្យគេហៅថាពាក្យជាខ្នោះពាក្យគាគោនឹងត្រូវទិញម៉េចដូចគុណត្រូវរស់សេវម៉េចទេស្រេចញោមប៉ុន្តែទំលាប់អាត្មាបងតផាសបានអីទាំងណាអញនិយាយអត់សុំទេប៉ុន្តែនិយាយជាខ្នោះកោរោគអាល្អអានឹងក៏ខូចដែរយល់ទេគឺថាបើនិយាយត្រឹមតែពន្យល់ធัวដោយចិត្តអនុគ្រោះអត់អីទេអត់អីទេມັນបញ្ហាអីទេដូចកឋិនវត្តមកមកទេរាល់ឆ្នាំហ្នឹងហ្នឹងហើយទេយើងកាប់បាច់និយាយកឋិនក៏បាននិយាយរឿងផ្សេងហ៎បើទៅមួយកឋិនហ្នឹងតែបើយើងនិយាយពីកឋិននិយាយពន្យល់ថាធ្វើម៉េចខុសធ្វើម៉េចត្រូវអត់បញ្ហាអីទេយល់ទេនឹងសំខាន់គ្រាន់តែមិនអោយរោគលោកស្វែងរោគដល់ខ្លួនឯងឬក៏បង្កប់បញ្ជាចង់បានរបស់ល្អនឹងតែហាមនោះតែបើគ្រាន់តែបញ្យលមានអីឧទាហរណ៍ដូចពាក្យត្រឹមតែបង្រៀនមិនតែចំពោះរឿងហ្នឹងឧទាហរណ៍ថានៅក្នុងសិក្ខាបទណាអឺភិក្ខុមិនកប់បីពរណីពីរូបរាងកាយស្ត្រីចេះវិញចេះគឺថាអត់អាចនិយាយដោយសេចក្តីរាគៈអីឯងប៉ុន្តែបើលោកបង្រៀនលោកនិយាយបានធ្វើអញ្ចឹងវាដាច់សិលធ្វើអញ្ចឹងវាត្រូវតបទៅក្នុងការបង្រៀនដោយតាំងសតិថាបង្រៀនអត់អីទេឧទាហរណ៍ថាហាមជេថាអាកន្ទឿអាកន្ធាត់អញ្ចឹងណាយើងយកមកបង្រៀនដូចម្តេចដែលហៅថាពាក្យថាជេគឺសំដៅសំដីអាក្រក់ឧទាហរណ៍ថាជេថាអាកន្ទឿអាកន្ធាត់អីចឹងទៅអាល្ងងអីចឹងទៅប៉ុន្តែក្នុងលក្ខណៈបង្រៀនវាមិនមែនពាក្យជេទេការបង្រៀនតែបើឃើញមនុស្សកន្ទឿវិញអាកន្ទឿអាហ្នឹងជេហ្មងអាហ្នឹងគួរនិយាយទេយល់ទេហ្នឹងហើយក្នុងលក្ខណៈបយលនៅលក្ខណៈបង្រៀនអត់អីទេតែបានព្រោះការសោយអាសោយអារម្មណ៍យើងមិនតតែដឹងថាតែសុខព្រោះការមិនសោយអារម្មណ៍ទៅយ៉ាងម៉េចទេនឹងចេះទីហោសេចក្តីសុខដែលព្រោះការសោយអារម្មណ៍នឹងដូចយើងសម្បោះ